សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍ប្រកាន់ Page The Star Tarot អញ្ចឹងអឺយើងមកមើល Pick a Card មួយអឺចង់និយាយថាតើតំណែងនឹងយើងគួរបន្តឬក៏បញ្ចប់អឺក្នុង Pick a Card ថ្ងៃហ្នឹងសម្រាប់អ្នកដែលគាត់កំពុងតែមានបញ្ហាឬក៏អាចថាគួរបន្តទៀតឬក៏ដោះផ្លូវបំបែកអញ្ចឹងណាហ្នឹងហើយអញ្ចឹងអឺ អ្នកទាំងអស់គ្នាអាចជ្រើសបានមានក្រុមទី1ហើយនិងក្រុមទី2សួស្តីអ្នកដែលជ្រើសរើសក្រុមខ្សែដៃទី1គឺខ្សែដៃតាក់ទងជាមួយនឹងអឺការដែលយើងឲ្យចិត្តយើងស្ងប់ជាងមុនណានេះគឺខ្សែដៃជាក់ស្ដែងហ្មងណានេះOK អញ្ចឹងអឺសម្រាប់តំណតំណងអ្នកទាំងពីរនៅក្នុងពេលនេះណាគឺមានបញ្ហាជាមួយគ្នាហ្មងខ្ញុំ confirm ឲ្យ100%បើសិនជាអ្នកដែលកំពុងតែបញ្ហាតិចតួចមែនទេនៅក្នុងនេះគឺបញ្ហាខ្លាំងចំនួនខ្លាំងឬក៏ការប្រើប្រាស់សម្ដីជាមួយគ្នាហ្នឹងគឺមិនធម្មតាហ្មងណាហើយក៏ឆ្លោះប្រកែកគ្នាខ្លាំងនៅហ្នឹងប៉ុន្តែគឺមានអ្នកដែលគាត់ឈឺចាប់ខ្លាំងណាស់ពាក្យសម្ដីហ្នឹងណាមានហើយក៏មានអ្នកដែលចង់ឈ្នះចឹងទៅគាត់ក៏និយាយឲ្យមកខាងទៀតមានអារម្មណ៍ថាឈឺចាប់សម្រាប់គាត់ណាម្នាក់ឥឡូវខ្ញុំឧទាហរណ៍ថាយើងអ្នកមើលជាអ្នកសួរទៅគាត់ចោះសម្រាប់គាត់គាត់នឹងគឺគាត់គិតថាតំណតំណងអ្នកទាំងអស់គ្នាជាមួយគាត់នឹងគឺអត់ទាន់ចប់ទេទោះយ៉ាងណាក៏ដោយអ្នកដែលគាត់ច្បាស់លាស់ដែលគាត់គិតថាជាអនាគតឬក៏ជាសង្សាររបស់គាត់បច្ចុប្បន្នគឺយើងគឺយើងតែម្ដងណាហ្នឹងហើយអញ្ចឹងគាត់អត់គិតថាចប់តែសម្រាប់អ្នកទាំងអស់គ្នាវិញបើសិនជាសួរថាមានចិត្តអត់នៅស្រឡាញ់គាត់ដូចគ្នាមិនមែនអត់ទេនិយាយទៅគូនៅក្នុងនេះហ่ะឆ្លោះគ្នាខ្លាំងតែក៏ស្រឡាញ់គ្នាខ្លាំងដែរតែបើសិនជាសួរថាតំណតំណងនេះគួរបន្តឬបញ្ចប់វាប្រាប់ថាមិនអាស្រ័យមកលើខាងគាត់ទេមិនមែនជារឿងរបស់ចក្រវាលដែលជាអ្នកសម្រេចនៅក្នុងតំណតំណងនេះទេកន្លែងនេះចាំខ្ញុំ detail ឲ្យស្ដាប់តំណតំណងខ្លះការដែលគាត់ចាប់គ្នានឹងគឺដល់ពេលដែលគេត្រូវឲ្យចប់ត្រូវឲ្យចាប់គឺចប់ហ្មងត្រូវពេលដែលឲ្យនៅតាក់ទងគ្នាទោះយ៉ាងណាក៏មិនដាច់ពីគ្នាដែរប៉ុន្តែបើសិនជាដូចបៀនេះចេញមកបែបនេះបានន័យថាតំណតំណងនេះគឺគេអត់បានលូកដៃចូលទេអញ្ចឹងបន្តឬបញ្ចប់គឺអាស្រ័យលើអ្នកទាំងអស់គ្នាជាអ្នកសម្រេចចិត្តគេឲ្យយើងជាអ្នកសម្រេចចិត្តព្រោះគេអត់បានបែបចូលមកក្នុងតំណតំណងរបស់យើងទេគេអត់បានលូកដៃទៅក្នុងរឿងហ្នឹងណាអញ្ចឹងដូចអឺគេប្រាប់អញ្ចឹងថាបើសិនជាថាយើងស្រឡាញ់យើងអាចផ្ដល់ឱកាសឲ្យគាត់ឬក៏យើងចាំមើលគាត់តែបើយើងមិនពេញចិត្តគាត់ទេយើងអាចឈប់ត្រឹមហ្នឹងប្លុកគាត់ត្រឹមហ្នឹងបានអាចចប់បានហ្មងហ្នឹងហើយអញ្ចឹងសម្រាប់ក្រុមទី1គឺខ្ញុំមានតែប៉ុណ្្នឹងទេអឺបើសិនជាពេញចិត្តនៅក្នុងវីដេអូហ្នឹងកុំភ្លេចចុច like subscribe comment វីដេអូហ្នឹងផងចាំយើងជួបគ្នានៅក្នុងវីដេអូក្រោយណាហើយនេះជា general reading យើងកុំគិតថាវាជារបស់យើងទាំងស្រុងតែបើមើលទៅត្រូវរបស់យើងច្រើនអាហ្នឹងឯងរបស់យើងហើយតែបើថាចង់ច្បាស់អាចទស្សទីទស្សទីផ្ទាល់ខ្លួនបានតាក់ទងទៅខាង admin អញ្ចឹងណាដើម្បីឲ្យគាត់រៀបចំម៉ោងជូននឹងអញ្ចឹងសម្រាប់ក្រុមទី1គឺខ្ញុំមានតែប៉ុណ្្នឹងទេចាំយើងមានឱកាសយើងជួបគ្នានៅក្នុងវីដេអូក្រោយណាអរគុណច្រើនសួស្តីអ្នកដែលជ្រើសរើសក្រុមខ្សែដៃទី2ក្រុមខ្សែដៃដែលតាក់ទងជាមួយនឹងសតិបញ្ញានឹងឯងឲ្យយើង control ចិត្តរបស់យើងបានកុំឲ្យឆេវឆាវ OK អញ្ចឹងយើងមកមើលទាំងអស់គ្នាថាតើតំណែងរបស់យើងនេះគួរបន្តឬក៏បញ្ចប់ធំណងក្នុងតំណែងអ្នកដែលជ្រើសរើសក្រុមទី2នេះគឺឥឡូវស្ងប់ស្ងាត់ជាមួយគ្នា គឺមានអារម្មណ៍ថារៀងឈឺចាប់ស្ងប់ស្ងាត់ហើយអត់បានតាក់ទងគ្នាទេបើសិនជាសួរថាដល់ថ្នាក់ខឹងគ្នាខ្លាំងប្លុកគ្នាអីអត់វាអត់ដល់ថ្នាក់នឹងទេហ្នឹងហើយបើសិនជាមានមួយចំនួនតូចអាចអញ្ចឹងតែគាត់ថាឃើញបៀវា80ទៅ90បាតប្លុកគ្នាទេហើយក៏មិនបានឆ្លោះគ្នាខ្លាំងដល់ថ្នាក់ថាប្រើប្រាស់ពាក្យសម្ដីធ្ងន់ធ្ងរដូចក្រុមទី1ដែរប៉ុន្តែការបញ្ចប់ដោយស្ងៀមស្ងាត់វាស្ងាត់រៀងខ្លួនអីអញ្ចឹងណាយើងអត់ដឹងថាគេគិតអីគេក៏មិនដឹងថាយើងកំពុងគិតអីប៉ុន្តែគាត់ថាបើអ្នកមកមើលនៅនេះជាមនុស្សស្រីគឺគាត់គិតច្រើនគាត់ចាំ chat គេអញ្ចឹងណាហើយបើខាងនោះវិញគឺនិយាយទៅឋានៈម្នាក់ដែលយើងសួរនេះមិនមែនធម្មតាដែរឋានៈរៀងខ្ពស់អ្នកក្រុមទី2ដែលជ្រើសដៃគូរបស់យើងឋានៈគាត់រៀងខ្ពស់អញ្ចឹងទៅមនុស្សនេះមិនងាយចោះញោមគេទេងាយចោះយ៉ោមទេហើយបើសិនជាសួរថាអារម្មណ៍គាត់ពេលនេះមិនគឺម្នាក់ហ្នឹងគឺស្ងាត់ហ្មងនិយាយមួយម៉ាត់ថាដូចអ្នកបួសចឹងចិត្តគាត់ណាគាត់គិតជ្រៅហ្មងគិតជ្រៅតែសម្រាប់យើងយើងមនុស្សចូលចិត្តនិយាយ យើងគិតថាមានបញ្ហាអីគឺនិយាយដោះស្រាយគ្នាតែសម្រាប់គាត់គឺអត់ទេនេះស្ងាត់តែបើសិនជាសួរថាឃើញគាត់មានណាគេនៅគឺអត់ទាន់ឃើញទេឃើញគាត់នៅតនេណានឹងអញ្ចឹងយើងចូលដល់ចំណងជើងយើងដែលសួរថាតើតំណែងនេះគួរបន្តឬក៏បញ្ចប់តំណែងនេះនៅអាចបន្តបានណាហ្នឹងហើយនៅអាចបន្តបានបើសិនជាបៀប្រាប់ថាអាចបញ្ចប់នៅខ្ញុំឃើញថាតំណែងអាចបន្តបានតែថាវារៀងនឿយបន្តិចអាដំបូងហ្នឹងតែឃើញនៅអាចមានសង្ឃឹមថាអាចបន្តបានព្រោះថាយើងពីរនាក់វានៅមានអារម្មណ៍និងចិត្តល្អមួយគ្នាទៅវិញទៅមកនៅឡើយហ្នឹងហើយ okay អញ្ចឹងសម្រាប់ក្រុមទី2គឺមានតែប៉ុណ្្នឹងទេបើសិនជាថាពេញចិត្តវីដេអូហ្នឹងកុំភ្លេចចុចអឺ like comment និង share វីដេអូនឹងផងចាំយើងជួបគ្នានៅក្នុងវីដេអូក្រោយហើយបើសិនជាចង់ច្បាស់អាច chat មកទូទីផ្ទាល់ខ្លួនបានដោយសារតែនេះវាជា general reading វាអាចត្រូវទាំងអស់គ្នាបានទេហ្នឹងហើយអញ្ចឹងចាំជួបគ្នានៅក្នុងវីដេអូក្រោយណាអរគុណច្រើន bye.